ើទឹកតែពីឌូចឹងតែទឹកមួយហើយថាចាយអានេះបកស្លាយបន្តមួយណាគឺហិញម្នាក់ខមមិនដាក់មកដល់កយីមែនមែនចាំមើលចាំមើលខត្រង់ណានេះអត់យល់បដោះអត់យល់បដោះដល់ណានេះអត់យល់បដោះលេ Facebook ប៉ុណ្ណឹងសោះម៉េចម៉េចអត់យល់ទេនេះព្រឹងច្រើនអត់យើងក៏បាច់ប៊ូចាយវិញម៉េចហេអីគេនេះលិចទឹកអាសនៈហេញោមបាត់ប៉ប៉ណ្ណឹងសើមិននោមគ្នាថាម៉េចនេះញោមអត់យល់ទេនេះម៉េចចង់ល្បីម៉េចទេបាត់ចង់ល្បីទេបន្តែលោកអីបាញ់និយាយមកជួយចង់និយាយថាចាអត់ចង់ល្បីទេបន្តែតែចៃញោមបងខាងខាងចូលសៀសញោមម៉ាបើញោមបាត់ចង់ល្បីទេបន្តែតែចង់ល្បីចង់ល្បីចង់ល្បីយ៉ាគេនិយាយនេះបាទបងខ្ញុំចង់លម៉ែនឯប្រេនខ្ញុំមានតែ500ហើយខ្ញុំដែលសុំ 1k ហើយខ្ញុំចង់និយាយថាបាន 1k អើបើប្រេនខ្ញុំតែ500ហ្នឹងហើយមកកឹតអញ្ចឹងទេប៉ុន្តែមិត្តភក្តិខ្ញុំវាចង់ឲ្យខ្ញុំធ្វើអញ្ចឹងវិញនាំគ្នាជួយខមមិនជួយខមមិនខ្ញុំមកសុំ 1k ហើយខ្ញុំមិនខំបែកបងខ្ញុំបងខ្ញុំមិនធ្វើអញ្ចឹងទេវិធីខ្ញុំមិនចង់គាត់ពាក្យសន្យាទេបើជើងខ្ញុំចង់គាត់ពាក្យសន្យាខ្ញុំក៏ធ្វើតាមខ្ញុំធ្វើតាមខ្ញុំថតនេះចង់និយាយថាកឹតតែប៉ុណ្្នឹងវាមានអីអស្ចារ្យទេអេតេមីខ្ញុំពាក់មីបីឆ្កែចូលរឹមមកហងមីបីឆ្កែចូលរឹមមីបីឆ្កែចូលរឹមមីស្អីគ្រូមីនឹងថ្ងៃចូលមើលមកកំពុងពេតចូលអត់ទេមើលកន្លែងនេះមើលនេះគេនេះលិចអាសនៈច្បាស់ក្លែតមិញថាផងហើយខ្ញុំបិទរូបអីចាថាខ្ញុំខំបិទនេះប៉ុណ្ណឹងឯងនៅថាខ្ញុំទៀតហើយចង់និយាយថាមិនទៅម៉េចជាពិសេសមួយនោះមីនឹងខមមិនថាមីថោកឯណាកូនខ្លួនមីខ្លះទៀតខ្លួនស្រីថាចរុកដូចខ្មែរដូចយួនឯណាចង់និយាយថាក្រៅប៉ុណ្ណឹងសោះវាទៅម្ល៉េះនេះគេខមមិនចេះអាសនៈនេះមើលច្បាស់ចេះអាសនៈមិនមាននេះនិយាយឡាយជួយគ្នាឡាយអីមិនថាទៅលោកហើយមិនថាទៅហើយក្រានតានេះកាលខ្ញុំនេះបិទតកតាប៉ុណ្ណឹងហើយមិនចង់ល្បីអត់ចង់ល្បីទេមិនចង់ឲ្យខមមិនក៏អត់ទុកមិនចង់បានទេនេះតាំងយីចឹងមិនចង់បានទេក្រុមម៉ៃក៏ដូចម៉ៃដល់ខមមិន39ស្អីយករុកម៉ែតែមិនចៃថាគេខ្លួនគេម៉ៃអីខ្ញុំបានលិចក្តិតនៅលិចដោះនៅហើយលុយលោះថាបានលិចដោះលិចក្តិតដាក់គេនៅបានខំចង់ល្បីចង់ល្បីឃើញគេបិទអីនេះឃើញគេបិទឡើងប៉ុណ្ណាណីអត់ខ្វាក់ប្រេះណេតអត់ចេះមើលទេម្នាក់អ្នកខមមិនចេះគេហ្នឹងអឺអញអាគេខ្លួនបានឡើយអាអញខ្មែរមែនយួនទេអញកោខ្មែរហើយអញខំឈប់ទួទូគេមិនបាត់ក៏មិនត្រឹមមិនបានចិត្តដោះគាត់ចិត្តអាទៅនឿបហ្នឹងរបស់ងើបទៅគេដាច់ចោលតដែនឹងចែកគ្នាមើលទៅអីបាត់ហកឲ្យមើលបំ46ហើយអឺអើយគ្នាអត់មានចេញដោះឯម៉ាន់តិចទេបើខ្លះវិញថាដោះស្អាតដោះស្អាតម៉ែវាអីបើអញតែចេញដោះម៉ាន់ទៀតដោះស្អាតវិញនេះម៉ែវាអញអប់គេថតតែក្តាត់ទៀតមិនផ្សើទៅអាខ្លះទៀតថតដោះប៉ុនពីមិនថាទៅដាក់ໄວបោកអីហ៎ហើយមកក៏ខំម្លេះម្នាក់អូចេះដឹងឬគេបើគេមិនបានចេះមិនអស់ចិត្តទេឯងម្នាក់អូជឿនចែបអញហ្នឹងព្រោះមើលនេះម៉េចនោះសេងសុបុនណានោះជីវិតសេះបើគ្នាថាបើជឿឲ្យមិញតិចនោះមកជាហៀងទៀតហ្នឹងឯងគ្រប់ពាក្យសន្យាកូនស្រីធ្វើឲ្យបានបេដូង5ហាត់ដូចមនុស្សប្រុសទៅបេដូង5ហាត់ខ្ញុំក៏តែប៉ុន្តែខ្ញុំអត់គិតដល់ឆ្នាំ 1k ប្រេងខ្ញុំវាមានតែ500ខ្ញុំមកដល់ឆ្នាំ 1k ទេខ្លួនជានារីខ្មែរជានារីខ្មែរតែដូចស្រីយួនអូឆ្អើមហ៎យួនអាចគោបានថាគេណាស្រឡាញ់ចុយអាចុយថាតែខ្ញុំក៏ធ្វើតាមពីសន្យាដែលខ្ញុំខមមិនទៅហើយខ្ញុំក៏មិននឹកស្មានថាវាបាន 1k ដែរតែមកពីអ្នកខ្លះវាទៅគេពេកម្នាក់របស់គេមិនបានចេះតែមិនអត់ចិត្តទេគុំគីដៃគុំយាឥឡូវមើលគេសិតចេញដោះចេញអាតង្កាប់ច្បាស់កន្លែងដឹងវាមិនសមហើយតែមិនដឹងធ្វើឲ្យម៉េចបើយើងជុលតែប៉ុណ្ណឹងហើយហើយឥឡូវខ្ញុំបានចេញខ្ញុំបានចេញដោះអត់ឥឡូវខ្ញុំអាចចេះអាតង្កាប់មិនតិចអត់ឃើញគ្នាខំបិទទេអត់ឃើញហីខ្ញុំសួរឃើញអត់ឃើញអត់64ឥឡូវស្ដាប់ខ្ញុំមិនអត់ចោល8ទេបតែមកពីអ្នកទាំងអស់គ្នានេះកុយទឹះគេពេកទឹះគេពេកយល់អត់ម៉ែអស់ពាក្យនិយាយចុយអាក្តៅយោម៉ែនេះអត់ចង់ល្បីទេមកច្រើនមកជេរម៉ែមួយម៉ែច្បាស់គ្មានចេញដោះមកបន្តិចទេខមមិនដោះស្អាតដោះស្អីណាត្រូវកូនត្រីខ្មែរជាប់ហើយខ្មែរខ្ញុំអូយបានឯងអ្នកខ្មែរមើលអ្នកខ្មែរ
ស្អីគេនេះស្អីគេនេះសិតអីគេចប់ចប់ឲ្យខ្មែរខ្ញុំអីហ្នឹងអើយហើយអើយដឹងពីគេមិនអើយខ្ញុំច្រឹកម៉េចតោះថាខ្ញុំប៉ុណ្ណឹងមិនតែខ្ញុំមិនទៅថោកនេះធ្វើទៅផង់ដូចមីណាអាណាໃຫយឯងចង់និយាយថាប៉ប៉ុណ្ណឹងប៉ប៉ុណ្ណឹងវាមានអីអស្ចារ្យទេមើលគេគេលេខប៉ប៉ុណ្ណឹងបើនៅប៉ប៉ុណ្ណឹងហើយមានអ្នកស្វាតតពីខ្ញុំសុំសិន 1k 2k ស្វាតគេបើសិនទីធ្វើបានគេដូចខ្ញុំដែរអើចូលទៅខមមិនចេះគេម៉េចម៉េចវើយអាមានម៉េចទេអាមានម៉េចទេពូតែពូឯងចាស់ហើយកុំចោលដល់ដល់ក្មេងទេក្មេងម៉ែលើមិនដឹងហ្នឹងណាមែនមែនមេសាងឯងមែនអាយដលដែរមើលក្រាស់អញទីត្រង់ក្រាស់និយាយមកអមីពីនិយាយចាស់ក៏តប្រាប់ដែរមិនបាច់ខមមិនថាខ្ញុំទេលឺខ្ញុំធ្វើប៉ុណ្្នឹងហ៎ខ្ញុំក៏ខ្ញុំមិនថាខ្ញុំអត់អត់ចេះខ្មាស់គេហេកយកគេម៉ៃអូដែរព្រោះឯងខ្ញុំអត់បានយកខ្លួននឹងទៅលក់ឡាយលក់ក្នុងវិស័យមកដែរហេកឆាតមកមិនឆើញ៉ៃឆ្លើយឆ្លើយមួយខ្ញុំទេបើខ្ញុំចេះម៉ៃចេះអីទៅកុំបន្ទោសខ្ញុំព្រោះខ្ញុំមិនបានទៅឡាយលក់ខ្លួនហេកខ្ញុំឡាយប៉ុណ្ណឹងខ្ញុំក៏ចង់ប្រាប់ដល់អ្នកដែលចូលខមមិនខ្ញុំណាសិតថាថោកយកគេម៉ៃអីមកណាក់ដាក់ណាអូយច្រើនណាស់ក្រុមនីយាយពាក្យនឹងដាក់ខ្ញុំបើខ្ញុំចេះទៅកុំខឹងខ្ញុំហើយមិនមែនខ្មែរចុះថាគេខ្ញុំខ្មែរមែនយួនទេមិនមែនស្អីទេប្រទេសគេធ្វើលះនឹងមែនតែគេមិនដែរនិយាយឯងហ្នឹងគេជិះតួមកខ្ញុំនៅទេហើយខ្ញុំធ្វើប៉ុណ្្នឹងបើចង់និយាយនិយាយតែគ្នាឯងទៅកុំមកចូលខមមិននិយាយក្នុង Facebook ខ្ញុំអត់បានយកខ្លួនឯងមកធ្វើចឹងឯងកុំមកថាខ្ញុំអត់កាត់អីទេបងក្រាន់តែរឿងដែលខ្ញុំផុសហើយផុសរូបតាមសន្យាមួយឯងហើយគេមកថាខ្ញុំសិតនឹងថោកយកគេម៉ៃអូនហ្នឹងមកដាក់ឯណាចែកថាបងខ្ញុំបិទអត់មានចេញអាសន្លប់មានចេញដោះមកបន្តិចទេបងបងឯងនិយាយមកឯងមើលផងខ្ញុំមកបាននិយាយមកបន្តិចទេខ្ញុំបាយនួយដោតគេសួរខ្ញុំឲ្យដោតខ្ញុំមើលចាស់បាននេះអឺសួរតាំងត្រោះឲ្យបងចាក់មកចាំមកទៅគេតែគេលេចតែគេតើយើងមើលទៅគេមើលទៅខ្ញុំដឹងថាខ្ញុំជាស្រីខ្ញុំមិនប្រទេចង់ថាអ្នកនិយាយនឹងជាងអ្នកផុសផងមិនដឹងតែជាងអ្នកផុសទៀតឥឡូវយករូបនេះយករូបចែកឯងមកផុសមែនយករូបបងឯងមកផុសមែនយកផុសគេតែខ្ញុំមិនខ្លួនឯងយកគេទៅមែនមកផុសដែរគេទៅយកធ្វើតារាធ្វើភាសាពលរដ្ឋមានគេទៅហើយទៅឡើងចុះមកសែម៉ានហ្នឹងបាទខ្ញុំស្ទាបគេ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 មិនចេះមិនស្អីមុតម៉ែហើយអ្នកខមមិនគេហ្នឹងចង់និយាយមែនបងមិននិយាយទៅធំដាក់អាពោះទៅបើមិនឈឺនិយាយថាឆ្កាក់បើគេមិនបានចេះតែមិនអស់ចិត្តខ្ញុំគួរម៉ាទេគេទៅយើងមើលគេទៅខ្ញុំទៅខ្ញុំខ្លួនបាញ់ហីមើលទៅគេខ្លួនបាញ់ខ្ញុំខ្លួនបាញ់ខ្ញុំចង់និយាយថាម៉ែអើខ្ញុំណាខ្ញុំក៏មិនបានតែឡាយលក់ក្តិតដែរយាយហើយកុំមកថាខ្ញុំស្រីស្រីចភឹងស្រីអីជីផ្សេងមានអញអញអត់ចង់ចេះថ្ងៃទេថ្ងៃថ្ងៃចូលមើលផនអញថ្ងៃអញអាចអស់ពីនិយាយមួយថ្ងៃដែរស្រីចភឹងស្រីភំម៉ែថ្ងៃអីអញបានឡាយលក់បន្តួយអត់ហាអញបានអមអផលលក់បន្តួយអត់អញផុសតាមសន្យាអញហើយចុះបើអ្នកខ្លះគេឡាយលក់បន្តួយលក់អីហ្នឹងថ្ងៃមិនថាគេទេគេផុសទៅតែដល់កោះឲ្យមិនថាគេទេទៀតហ្នឹងហើយបងនិយាយទៀតទឹកមាត់ខ្លាំងហ្នឹងពួកអីខ្ញុំមិនឃើញប្រទេសគេហីមិនកង់ធ្វើតាមទេបងអត់កង់ធ្វើតាមទេប៉ុន្តែខ្ញុំវិជ្រលតែផុសខមមិនប៉ុណ្ណឹងហើយខ្ញុំធ្វើតាមពីសិនតែប៉ុន្តែខ្ញុំអត់មានចេញអាសន្លឹកអត់មានចេញបន្តិចទេបងអត់មានចេញអាសន្លឹកក៏គ្មានចេញដោះដែរមិនមកតាមខមមិនដោះស្អាតអីណាអូយចែកថាកុំទៅគេពេកជាងអត់កុំទៅគេពេកមនេះឡាយដែរគេជិះមកជាមើលនេះលឿនហើយអុយបើខ្ញុំមានឆ្កែជន់ប៉ងខ្ញុំសុំទោសមិញខ្ញុំអត់យល់ទេមើលមើលស្អាតឡាយខ្ញុំមិនយល់ទេបើថ្ងៃស្រាលឲ្យមើលគេខប់ទៅហើយអុយពើម៉ាស់បើអញស្រាតឲ្យមើលទៅជាងនឹងទីរ៉ាអើយបើអញស្រាតអញស្រាតឲ្យមើលទៅជាងនឹងទីរ៉ាអាហ្នឹងនិយាយតែនេះអញធ្វើប៉ុណ្ណឹងក៏មកប្រមិនចេះអញពេកយល់អត់ចាំមីគេនឹងជាងនឹងទេអត់មិនចេះគេរោគូបាត់ឡាយអូគូអេឡាប់ក្រូនជុំអគុយលេទៅទីបាយទីបាយអាថានេះថ្ងៃនេះអាចកន់ចប់ដល់តែចែកអាចចាំបាត់ណា
ពុំឡើងមនុស្សទៅបិទបិទមាត់អីចាំយាយតែ200មនុស្សឡើយខ្ញុំចាំយាយថាចាខ្ញុំអត់ចង់ល្បីទេតែអាក្រាស់អរគុណចាំថាខ្ញុំអត់ទេគេអាចចូលតិចមកខ្ញុំមិនខ្ញុំមិនចេះទេខ្ញុំចង់យាយថាខ្ញុំចង់យាយថាចាខ្ញុំអត់ចង់ល្បីទេណាប៉ុន្តែមួយម៉ាត់អើយបានអើយខ្ញុំបើមិនចង់ខមមិនអត់ទៅបងមិនចង់ខមមិនអត់ទៅខ្ញុំអត់បង្វល់អ្នកទាំងអស់គ្នាមកខមមិនខ្ញុំទេចង់និយាយចឹងហើយរឿងខ្លួនរបស់ខ្ញុំមិនបានចេញខ្លួនរបស់អ្នកទាំងអស់គ្នាមកខុសដែរថ្ងៃក្រោយបើចូលខមមិនថាចឹងគេកុំថាខ្ញុំមកប្រាប់ខ្ញុំថាចេះខ្ញុំចេះហើយអីមិនបាយប្រចាំខមមិនគេនឹងម៉ៃអូគេម៉ៃអូខ្ញុំតែម៉ៃអូពួកគាត់ណាអីក៏ចេះដឹងរឿងគេម្ល៉េះម្នាក់ម្នាក់អត់គាត់លេងនេះអាខមមិនជាមួយឆែកខាងគ្នាសិនថ្ងៃនេះគេអត់ចង់ប្រាប់ទេថាខ្ញុំនឹងខុសនឹងខ្ញុំធ្វើតាមសញ្ញាតាមខមមិនខ្ញុំអត់ចង់ប្របីទេហើយខ្ញុំខុសនឹងក៏មិនយូរដែរពីថ្ងៃទីខ្ញុំលុបចោលហើយបើអ្នកទាំងអស់គ្នាមិនពេញចិត្តអញ្ជើញដើរចេញពី Facebook ខ្ញុំទៅអានប្រែខ្ញុំចោលទៅលុកប្រែខ្ញុំចោលទៅខ្ញុំអិនវល់ហេខ្ញុំក៏មិនតែអេតទៅពួកអ្នកដែរតែពួកអ្នកតែអេតមកខ្ញុំមកចង់និយាយចឹងអេតខ្ញុំខ្លួនឯងទេខ្ញុំមិនបានអេតទៅពួកគាត់ទេពួកអ្នកទេតើតើអីដល់ពួកតើណាអញ្ចឹងហើយពីណាណាខ្ញុំនៅបាត់ដំបងចាយ250ហ៎ចាចង់ប្រាប់ឯណាថាអត់ចង់ល្បីទេកុំមកខមមិនចេះហើយបើអ្នកទាំងអស់នេះឥឡូវកូនខ្មែរខមមិនចេះខ្មែរខ្លួនឯងកូនខ្មែរអីអូយបានឯងកាត់ចិត្តទៅអ្នកទាំងអស់គ្នាឯងកូនខ្មែរខមមិនចេះគេចឹងឯងអូយបានឯងតែថាខមមិនប៉ុណ្ណឹងខ្ញុំអត់ខឹងខឹងតែតែបាញ់ថាខ្ញុំព្រៃខឹងបានណាយលោកស្ដាយស្ដាយស្ដាយអីស្ដាយហើយលោកនេះមិនឆ្កែអូយប្រហែលមិនចង់ដំណឹងបាត់ទូតកោខ្ញុំមកខ្លាចទៅបាត់ដំណឹងទូតកោដាក់ខ្មោចប្រមាណនឹងអត់ខ្លាយយល់អត់ប៉ាំល្មមម៉ានឯងមិនខ្វិចខ្ញុំនិយាយឲ្យលឺនិយាយឲ្យលឺដល់មីអ្នកថាខ្ញុំនឹងខ្ញុំនិយាយឲ្យលឺគេបានឈប់ឡាយចាំឲ្យ140ឈប់ឡាយឥឡូវខ្ញុំចង់ប្រាប់អាម៉ាត់ទីខ្ញុំឈប់ឡាយឯងនៅរៀនមែនអត់រៀនទេបងអត់រៀនទេបងឯងអត់ទេខ្ញុំដែរមករៀនទេខ្ញុំបាក់មេសាងទី2ឯងខ្ញុំអ្នកបាត់ដបងនេះអាលីអាលីបាត់ដបងឯងម៉ាក់ស៊ីនណាម៉ាក់ស៊ីនឆ្កាអូយខ្ញុំចេះមិនចេះខ្ញុំចេះអីគេចេះមានមូលហេតុអីខ្ញុំអត់ចេះបងខ្ញុំនិយាយមួយមីមានឡាយទៅឈួតទេមានខំរើសមុខទេមិនដឹងខ្ញុំគេថាចេះខ្ញុំអត់មានចេះមូលហេតុអីទេបងប៉ុន្តែដាក់លើកាសែតចឹងហើយបានហើយថាខ្ញុំចេះវាថាខ្ញុំនឹងខ្ញុំស្រីជាផឹងឥឡូវខ្ញុំបានផោវេសបុលលក់កដួយដល់ខ្ញុំហ្នឹងខ្ញុំចង់និយាយចឹងខ្ញុំថាផោប៉ុណ្ណឹងមានចេញដោះចេះក្តាត់អីណៅខ្ញុំថាថាខ្ញុំម្លេះហេតុចង់និយាយចឹងបាពូគេតែចេញដើមត្រង់តានេះបន្តិចក្បាលពូតានេះបន្តិចថាមានចេញដោះណៅមានចេញអាតានេះបន្តិចអត់ទូតាមមកកឹតមើលផងមិនថាគេហ្នឹងឈប់ឡៃឈប់ឡៃហ្នឹងហើយបងធ្វើតាមសិនវាខុសខុសទេខ្ញុំតម្លៃនឹងទៀតខ្ញុំទៀតបើគេមិនឲ្យខ្ញុំនិយាយអត់បើឯងកឹតមើលមើលខ្ញុំនឹងតាមធ្វើតាមសិនយ៉ាខ្ញុំសោះខុសដែរខ្ញុំនៅបាត់ដបងដែរតាចាចានៅបាត់ដបងបាយឡើយបាយឡើយអូស្អីអុយឡើយមកជិះកាប់ថ្ងៃហើយវាដែរលឺបើវាមិនមើលវាដែរលឺហ្នឹងហើយបងវាមិនលឺវាដែរមើលខ្ញុំចេះវាតាមខមមិនឆ្អែតហើយខ្ញុំចេះវាតាមឆានទៀតតែវាមិនចេះឈឺខ្ញុំមិនឈ្មោះអលីអញច្រឡំចូលដែរអើយបងខ្ញុំឈ្មោះអលីប៉ុន្តែ Facebook ខ្ញុំឈ្មោះម៉ាក់ស៊ីនប៉ុន្តែនៅបាត់ដបងបងអលីបាត់ដបងប៉ុន្តែឈ្មោះ Facebook ខ្ញុំម៉ាក់ស៊ីនទេខ្ញុំមករៀនទេឈប់រៀនទេបងឈប់រៀនទេបាក់កែងនិយាយណាបេប៊ីអរេបងអបកែងនិយាយទេប៉ុន្តែវាពីក្តៅពេកហួសចិត្តហ្មងហើយខ្ញុំអត់បានចេញអត់ទៅលើមកបន្តិចទេហើយរកពីខាងខ្ញុំម៉ែតែវាឡាយបាយចាប់ពលិចាប់ដល់ទៀះលុយខំប្រឹងអត់អត់បានចេញម៉ែម្នាខ្ញុំក៏មកពលិចាប់ខ្ញុំកាប្រាត់ហាក់ឈប់ស្គត់ដងយូរអញឡើងមកដែរអើឡើងតងវាអើយដល់ពេលខមមិនចាស់ខ្ញុំអត់ទីនិយាយដែរចិត្តចិត្តជែកជែកអូនហ្នឹងហើយបងចិត្តជែកតែតែកន្តប្រាប់ទៅមួយខមមិនខ្ញុំហ្នឹងណាវាឈ្មោះស្អីគេដែរខ្ញុំភ្លេចមើលគេថាមានហ្នឹងមានហ្នឹងវា3ឆ្កែមានហ្នឹងតែលោក3ឆ្កែគេថាខ្ញុំហ្នឹងអីគេណាស្រីជាផឹងខ្ញុំមកបានចេញដោះឲ្យមិនទីខ្ញុំកន្តប្រាប់ចាស់ខ្ញុំបិទតែកតាខ្ញុំឡៅប៉ុណ្ណាណីអត់តែខ្ញុំក៏មានចេញមកបន្តិចដែរអញ្ចឹងមុននឹងវាញ៉ៃវាបោប្រណេតវាមើលច្បាស់ច្បាស់តាមវាញ៉ៃហើយអញ្ចឹងហើយកុំថាខ្ញុំអូពីញ៉ៃលេងដែរដល់ពេលដល់ពេល
មែនតែខ្ញុំចាប់ប្រាប់ម៉ាទៀតខ្ញុំធ្វើតាមសន្យាបងម៉ែបាញ់បន្លាយឯងហើយបងខ្ញុំតាមនិយាយចរិតថាបើអ្នកណាពេញចិត្តខ្ញុំណាអាយប្លុកព្រេនខ្ញុំចោលបានអត់អីខ្ញុំអត់ប្រកាន់ព្រេនខ្ញុំអត់បានអេតទៅឯងខ្ញុំខ្លួនឯងប៉ុន្តែមិនថាខ្ញុំរឹកថាមកខ្ញុំអត់តបអីណាណាខ្ញុំរវល់ខ្ញុំខ្ញុំឆានខ្ញុំតបមិនខ្ញុំអត់សោះចិត្តលេងឆានហ្មងឯងហើយបងចង់ឆានម្លេះម៉ែអត់អីឯងឆាបសួរបានទៀតមិនមែនប៉ូលីសចាប់ទេប្រខៀតអីគេប្រខៀតគេយកទៅអស់អប់រំអូនអើយបងអត់តែបានចេម៉ែមិនណាមួយម៉ាត់ទេចេតែម្នាក់ខមមិនទេបងយកទៅអប់រំទៅយកទៅអប់រំអ្នកទៅគេមុនខ្ញុំម៉ែវិចេខ្ញុំមុនវិទើខ្ញុំមុនបងអាយកាត់ឲ្យច្បាស់ចាំនិយាយអូខេខ្ញុំអត់តែចេម៉ែមិនណាមានតែម្នាក់ខមមិនចេខ្ញុំសិតថាខ្ញុំហ្នឹងយកគេម៉ែអ៊ុំចាក់គេម៉ែអូវឯងគេតែកតាគេលបប៉ុណ្ណានេះបិទឲ្យគេអោបតិចតែម៉ាន់តិចចេញដើមត្រង់ម៉ាន់តិចនិយាយរ៉ានិយាយឲ្យញ៉ូពោះម៉ាន់តិចឯងអត់មានអីអត់មានអីចេញលិចអីណាណៃឯងអញ្ចឹងមុននឹងនិយាយគេគិតខ្លួនឯងខ្លួនឯងល្អចាំថាគេខ្ញុំធ្វើអញ្ចឹងមែនប៉ុន្តែអត់មានចរិតថោកឯងហ្នឹងនិយាយហើយខ្ញុំអត់មានចរិតថោកឯងបើយើងមិនពេញចិត្តអាចចេញបានខ្ញុំអត់មានខ្វាត់យើងនៅហ្នឹងឯងហើយបងមិនថាខ្ញុំមិនមែនជាកូនខ្មែរខ្ញុំកូនខ្មែរខ្ញុំស្រឡាញ់ខ្មែរប៉ុន្តែធ្វើហ្មេចខ្ញុំវាជ្រុលប៉ុណ្ណឹងឯងជ្រុលថាខ្ញុំហ្នឹងខ្ញុំសន្យាថាតាមខមមិនចោះខ្ញុំធ្វើប៉ុណ្ណឹងឯងបើមិនពេញចិត្តទៀតអត់ដឹងថាហ្មេចទៅកើតនឹងតាមខមមិនអត់ពីនិយាយឯងបាយបាយខ្ញុំនិយាយបងបងបាយបាយក៏ចាប់ប្រាប់ថាក៏ចាប់ថាចែកខ្ញុំធ្វើតាមសន្យាខ្ញុំអត់ចង់ល្បីដែរខ្ញុំអត់ចង់ល្បីទេបងគេតែធ្វើតាមសន្យាហើយមិនថាខ្ញុំធ្វើចំផឹងឯងអត់បានអត់បានលុបខ្លួននេះលុយមិនអាចទិញខ្លួនប្រាខ្ញុំបានទេបងបាយបាយស្អប់អ្នកខមមិនចេញខ្ញុំថាខ្ញុំហ្នឹងចង់ល្បីតែខ្ញុំហ្នឹងធ្វើចំផឹងស្អប់ឲ្យចឹងទេបងលីឯងបងបង